នេះហើយមកហាត់ទៀតបានមកជួយគ្រោះគ្រោះព្រឹកមិញហើយតែនៅរស់រស់ម្នាក់មកហត់មិនហត់ផងដោយសារជិះមានអង្គរៈមួយទៀតណា ឆ្លៀតតាមជិះក្រោយទៀតណារស់ប្រហែលជុំជិះប៉ុណ្ណឹងជុំដែរអ្នកស្រែឥឡូវអត់ហត់ទេបងប្អូនធ្វើស្រែអត់ហត់ឥឡូវឲ្យតែមានលុយអត់ហត់ហ្មងគោយន្តឯហួសសេរីហើយជួបឡើងប្រាក់អស់ហើយអស់ស្រែឪនៅស្រែប្អូនថ្លៃ មហាត់ទៀតហើយនឹងស្រែបងនៅនោះមហាត់ចិត្តទៀតចោលអាច go fishing បានតែឥឡូវលាងដងលាងដុំផ្អាកមករយៈសិនត្រូវការងារស្រែចំការហើយចេញពីយុទ្ធត